គេនិយមដាក់ពីចន្លោះ40,000 ទៅ 50,000 ដុល្លារឡើងទៅ Hello សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរនាងខ្ញុំនឹងមកចែករំលែកអ្នកទាំងអស់គ្នាពីរបៀបនៅក្នុងការដាក់ពាក្យមកធ្វើការសិក្សានៅសហរដ្ឋអាមេរិកអញ្ចឹងដើម្បីដាក់ពាក្យមកធ្វើការសិក្សានៅសហរដ្ឋអាមេរិកបានយើងត្រូវស្វែងយល់ពីពីចំណុចធំទី1គឺស្វែងយល់ពីសាលាហើយធ្វើយ៉ាងដូចម្តេចដើម្បីឲ្យសាលាទទួលយើងហើយទទួលបាននៅ acceptance letter ក៏ដូចជា I-20 នៅពេលដែលទទួលបាន acceptance letter ហើយនិង I-20 នេះហើយយើងនឹងត្រូវដឹងពីចំណុចមួយទៀតគឺរបៀបនៅក្នុងការដាក់ពាក្យស្នើសុំ F1 visa ដែលជា visa សម្រាប់និស្សិតស្ថានទូតប្រចាំប្រទេសកម្ពុជាគឺគាត់ជាអ្នកចេញឲ្យអូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹងធ្វើដូចម្តេចដើម្បីទទួលបានជាមួយនឹង acceptance letter ជាដំបូងយើងប្រកាសជាត្រូវដឹងថាតើយើងនឹងចង់សិក្សាទៅលើជំនាញអ្វីសាកលវិទ្យាល័យមួយណាមួយទៀតគឺសិក្សានៅក្នុង state មួយណាអញ្ចឹងនៅក្នុងសហរដ្ឋអាមេរិកមាន state ចំនួន50នៃសាកលវិទ្យាល័យជាច្រើនមែនតើហើយសាកលវិទ្យាល័យនីមួយៗមានលក្ខខណ្ឌផ្សេងៗខុសៗពីគ្នាវាពិតជាមានការលំបាកក៏ប៉ុន្តែនៅពេលដែលយើងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ជាផ្ដល់ជូននៅលិខិតដែលគេទាមទារពីយើងបានគ្រប់គ្រាន់នោះគឺយើងប្រកាសជាអាចទទួលបានជាមួយនឹង acceptance letter នៅពេលដែលអ្នកទាំងអស់គ្នាបានជ្រើសរើសជាមួយនឹងសាលាមុខជំនាញ state រួចហើយអ្នកទាំងអស់គ្នាគឺត្រូវចាប់ផ្ដើមចុះឈ្មោះចូលរៀននៅសាលានោះជាទូទៅគឺយើងចាប់ផ្ដើមជាមួយនឹងការ email ទៅកាន់សាលាដោយប្រាប់ពីគោលបំណងរបស់យើងថាយើងចង់ចុះឈ្មោះចូលរៀនហើយនៅពេលនោះសាលានឹងឆ្លើយតបជាមួយយើងហើយគេនឹងឲ្យយើងផ្ដល់នៅឯកសារមួយចំនួនដែលគេត្រូវការបំពេញនៅលិខិតមួយចំនួនទៀតដែលនៅក្នុងនោះគេហៅថា letter of guarantee គឺជាលិខិតធានាដែលលិខិតធានានេះដែរយើងត្រូវដាក់ជាមួយនឹងអ្នកធានាណាម្នាក់ដែលគាត់គឺជាអ្នកធានាទៅលើថ្លៃរ៉ាប់រងការរស់នៅការចាយវាយផ្សេងៗក៏ដូចជានៅពេលដែលមានបញ្ហាអីមួយខាងសាលាគេនឹងតាក់ទងគាត់ដើម្បីជួយដោះស្រាយបញ្ហានានាអញ្ចឹងអ្នកធានាអាចជាឪពុកជាម្ដាយជាបងជាប្អូនជាពូជាមីងក៏បានដែរហើយពួកគាត់ចាំបាច់ត្រូវតែមាន financial strong មានន័យថាគាត់មានការងារក៏ដូចជាប្រាក់ចំណូលដែលគាត់អាចរ៉ាប់រងមកកាន់យើងបានអញ្ចឹងណាបន្តមកទៀត letter of residency គឺជាលិខិតស្នាក់នៅបញ្ជាក់ពីទីកន្លែងយើងរស់នៅទីណាអីហើយនិងមួយទៀតគឺ F1 intention letter ដែលជាលិខិតស្នើសុំឲ្យគេចេញ I-20 ពីព្រោះ I-20 នេះគឺយើងចាំបាច់ត្រូវតែយកវាទៅស្ថានទូតព្រោះបើអត់មានលិខិតនេះទេយើងអាចឈានទៅជំហានបន្ទាប់បានទេអូខេអញ្ចឹងលិខិត3នេះគឺជាលិខិតដែលសាលាគេនឹងផ្ដល់ឲ្យយើងនៅក្នុងការបំពេញបន្តមកទៀតគេក៏ត្រូវការឲ្យយើងprovide ជាមួយនឹងបន្ទុក IELTS ឬក៏បន្ទុក TOEFL ក៏បានដែរហើយសញ្ញាបត្រថ្នាក់ទី12 passport មាន bank statement yes and បន្ទាប់ពីយើង provide ជាមួយនឹងឯកសារទាំងអស់នេះរួចហើយសាលាប្រហែលជាត្រូវការពេលពី2ទៅ4សប្តាហ៍ដើម្បីធ្វើការឆ្លើយតបថាតើគេទទួលយើងធ្វើជាសិស្សគេដែរឬទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអាច apply បាន2សាលាឬក៏3សាលាឡើងទៅមានសាលាខ្លះគេអាច reject សាលាខ្លះគេអាចទទួលឬក៏គេទទួលទាំងអស់យើងមានឱកាសនៅក្នុងការសម្រេចចិត្តថាតើយើងចង់រៀននៅសាលាមួយណាអញ្ចឹងណាចាso ឥឡូវយើងបានបំពេញជាមួយនឹង form ពាក់ព័ន្ធជាមួយនឹងសាលាអស់ហើយបាននេះចប់ពាក់ជាមួយសាលាហើយអញ្ចឹងយើងត្រូវចាំការឆ្លើយតបពីសាលាតើគេទទួលយើងអត់នៅពេលដែលគេទទួលយើងគេនឹងផ្ញើ acceptance letter ហើយនឹង I-20 គឺយើងដល់វគ្គរៀបចំខ្លួនដើម្បីចូលសម្ភាសន៍នៅស្ថានទូតអញ្ចឹងវគ្គចូលសម្ភាសន៍នៅស្ថានទូតនេះគឺជាវគ្គមួយដ៏សំខាន់ពីព្រោះថាទោះបីជាពេលខ្លះសាលាគេទទួលយើងឲ្យចូលរៀនទទួលបាន I-20 ក៏ពិតមែនក៏ប៉ុន្តែបើស្ថានទូតគេមើលឃើញថាយើងអត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់អាចចេញមកសិក្សានៅសហរដ្ឋអាមេរិកបានទេគេអាច reject យើងនៅត្រឹមស្ថានទូតក៏យើងអត់មានអីតវ៉ាដែរអញ្ចឹងដើម្បីកុំឲ្យមានបញ្ហាទាំងអស់នេះកើតឡើងយើងគួរតែត្រៀមខ្លួនឲ្យបានល្អមុនពេលយើងត្រូវទៅសម្ភាសន៍អញ្ចឹងដើម្បីត្រៀមចំខ្លួនទៅកាន់ការសម្ភាសន៍នេះឲ្យមានភាពរលូនបានស្ថានទូតគឺគេមាន website ដើម្បីឲ្យយើងចូលទៅស្វែងយល់ពីរបៀបនៅក្នុងការដាក់ពាក្យចូលសម្ភាសន៍ការចូលសម្ភាសន៍គឺយើងជាអ្នកណាត់គេសុំគេសម្ភាសន៍អញ្ចឹងការ make appointment នេះបានខ្ញុំនឹងដាក់ link ឲ្យនៅខាងក្រោមវីដេអូនេះដើម្បីអ្នកទាំងគ្នាចូលទៅមើលនៅក្នុង website សម្រាប់ព័ត៌មានបន្ថែមទៀតអញ្ចឹងណា so ដើម្បីដាក់ពាក្យបានជំហានដំបូងយើងត្រូវចូលទៅក្នុង website របស់
US Embassy of Cambodia ដែលនៅក្នុង website នោះ section student form ទី S160 ដែលជា form សម្រាប់ non immigrant ចូលធ្វើការសម្ភាសន៍បន្ទាប់ពីអ្នកទាំងអស់គ្នាបានបំពេញ form រួចហើយជំហានបន្ទាប់អ្នកទាំងអស់គ្នានឹងត្រូវទៅ pay សម្រាប់ appointment មួយនេះការណាត់ជួបមួយនេះអ្នកទាំងអស់គ្នានឹងចំណាយម្ដង$160ដើម្បីចូលសម្ភាសន៍ម្ដងហើយការសម្ភាសន៍អត់ធានាថាជាប់ដូចធ្លាក់ទេមួយវិញទៀតអ្នកទាំងអស់គ្នាក៏ត្រូវ pay ជាមួយនឹង service fee ការ pay service fee គឺតម្លៃ$350អញ្ចឹងបន្ទាប់ពីយើងបាន pay service fee $350ហើយនឹងappointment fee $160នេះហើយយើងក៏ត្រូវរក្សា receipt នឹងដែរហើយ receipt ដែលយើងបាននេះគឺយើងនឹងបាន code មួយដើម្បីត្រឡប់មកកាន់ website វិញដាក់ code នឹងយើងអាចរើសថ្ងៃសម្ភាសបានសម្រាប់ការ pay លុយយើងអាចទៅ pay ជាមួយនឹងធនាគារ Esilida ហើយនៅអ្នកនរគ្នាអាច pay ជាមួយនឹងធនាគារ Maybank ក៏បានដែរ so ឥឡូវយើងបាន make appointment ជាមួយស្ថានទូតរួចហើយគឺយើងនៅតែត្រៀមខ្លួនចូលសម្ភាសតើទៅសម្ភាសតើយើងគួរយកឯកសារអីខ្លះអញ្ចឹងដែរនៅថ្ងៃសម្ភាសអ្នកទាំងអស់គ្នាត្រូវយក I20 ដែលសាលាចេញអមជាមួយនឹង IELTS score ព្រោះគេក៏ចង់ដឹងដែរថាinterview គេនឹងធ្វើជាភាសាអង់គ្លេសប៉ុន្តែគេក៏ចង់ដឹងដែរថាតើពិន្ទុអង់គ្លេសរបស់យើងគ្រប់គ្រាន់អត់ហើយវា relevant ជាមួយនឹងអីដែលគេសម្ភាសមួយយើងគេមើលតាមនឹងអញ្ចឹងណាហើយអ្នកទាំងអស់គ្នាក៏អាចយកជាមួយនឹង supporting document មួយចំនួនទៀតដែលមានដូចជា bank statement passport birth certificate family book សៀវភៅគ្រួសារសៀវភៅស្នាក់នៅខ្លះទៀតគាត់ដាក់ដល់ប្លង់ដីប្លង់ផ្ទះអីទៀតអញ្ចឹងណាតែកាខ្ញុំដាក់តា bank statement ហើយ bank statement នេះដែរគឺតាមនិយមតគ្នាពីរៀមច្បងជំនាន់មុនមកគឺគេនិយមដាក់ពីចន្លោះ$40,000ទៅ$50,000ឡើងទៅអញ្ចឹងណាដើម្បីឲ្យស្ថានទូតមើលមកថាយើងមាន financial strong ដើម្បី cover ការសិក្សានៅសហរដ្ឋអាមេរិកនេះក៏ប៉ុន្តែជាក់ស្ដែងនៅពេលដែលនាងខ្ញុំទៅសម្ភាសគឺគេមើលតែ I20 របស់ខ្ញុំឯង I20 ហ្នឹងគឺគេបានចេញឲ្យនៅលើហ្នឹងថាតើការចំណាយការរស់នៅក្នុងអាមេរិកនេះសាលាយើងគេ estimate មកថាចំណាយអស់ប្រមាណអញ្ចឹងណាដល់ពេលយើងចាប់ step ហ្នឹងហើយមើលគេទទួលយើងគេនឹងទៅសេលិខិតទូចមួយមកចាំយក visa វិញភ្លាមអញ្ចឹងដឹងលទ្ធផលធ្លាក់ឬក៏ជាប់ហ្នឹងភ្លាមតែម្ដងហើយសម្រាប់អ្នកដែលគាត់ចង់ដាក់ពាក្យមករៀននៅអាមេរិកខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយអ្នកទាំងអស់គ្នាឲ្យមានភាពងាយស្រួលហើយជូនពរអ្នកទាំងអស់គ្នាបានជាប់ហើយក៏ដូចជាបានទទួលនៅ F1 visa មកធ្វើការសិក្សានៅសហរដ្ឋអាមេរិកអញ្ចឹងអរគុណសម្រាប់ការតាមដានជាមួយនឹងវីដេអូមួយនេះជួបគ្នាវីដេអូក្រោយបាយបាយ